Welcome VP.Start Sabbatical 2023 VP.Start បង្កើតកម្មវិធីមួយដែលហៅថា Sabbatical នេះក្នុងគោលដៅលើកទឹកចិត្តបុគ្គលិកក៏ដូចជារំហែពួកគាត់ដែលគាត់ខិតខំប្រឹងប្រែងធ្វើការរយៈជាង1ឆ្នាំមកនេះក្នុងឆ្នាំ2022ក្នុង VP.Start Sabbatical របស់យើងគោលដៅចម្បងបំផុតរបស់យើងគឺទាមទារឲ្យបុគ្គលិកមាន engagement អញ្ចឹងអ្វីដែលសំខាន់នៅក្នុងនេះយើងមានប្រូក្រាមជាច្រើនដែល Sabbatical មិនមែនតែជាដំណើរកម្សាន្តធម្មតាដែលយើងឃើញទូទៅនោះទេនៅក្នុងនេះយើងមានសកម្មភាពច្រើនក្នុងការជំរុញបុគ្គលិកធ្វើម៉េចឲ្យគាត់ interact ជាមួយគ្នាឲ្យគាត់ចេះ communication មួយគ្នាឲ្យគាត់យល់ចិត្តគ្នាចឹងខ្ញុំជឿជាក់ថានៅពេលដែលចប់ពីកម្មវិធី Sabbatical 2023ទៅបុគ្គលិកយើងនឹងមានអារម្មណ៍ស្និទ្ធស្នាលជាមួយវិជ្ជាកាន់តែខ្លាំងហើយគាត់នឹងហ៊ានក្នុងការបញ្ចេញមតិយោបល់កាន់តែខ្លាំងដែរទៅថ្ងៃទី1យើងមានកម្មវិធី fun របស់យើងមាន Camfire Talk ដែលជាកម្មវិធីមួយយើងសួរជាសំណួរជា friendly question ហើយយើងជំរុញបុគ្គលិករបស់យើងឲ្យគាត់មានអ្វីដែលជា idea របស់គាត់អាចលើកឡើងមកយប់ទី2គឺយើងចូលសំខាន់ដែលជា annual party របស់ក្រុមហ៊ុន VP.Start យើងមានកម្មវិធីមួយដែលហៅថា VP.Start Role Model ដែលជា program មួយយើង select បុគ្គលិកតែ10នាក់ប៉ុណ្ណោះដែលជាបុគ្គលិកឆ្នើមក្នុងកម្មវិធីនេះគោលដៅធំបំផុតរបស់យើងគឺយើងលើកទឹកចិត្តដល់ក្រុមការងារដែលគាត់មានសមត្ថភាពដែលគាត់មានស្នាដៃអញ្ចឹងរហូតដល់ឆ្នាំ2022យើងបាន select ចំនួន10នាក់ហើយបាទប្រយុទ្ធមិញហើយយើងសង្ឃឹមថាឆ្នាំក្រោយយើងនឹងធ្វើកម្មវិធីមួយទៀតហើយនឹងយើងលើកទឹកចិត្តបុគ្គលិកយើងកាន់តែធ្វើការកាន់តែខ្លាំងឡើងថែមទៀតសម្រាប់កម្មវិធី VP.Start Sabbatical 2022នេះខ្ញុំទទួលបានបទពិសោធន៍ជាច្រើនដូចជាការបង្កើនភាពស្និទ្ធស្នាលរវាងគ្នាទៅវិញទៅមកយើងមកនេះគឺយើងបោះតង់គេងរួមគ្នាអញ្ចឹងទៅហើយពួកយើងបានជជែកពីបទពិសោធន៍អីផ្សេងទៅកាន់គ្នាទៅវិញទៅមកគឺជាវេទិកាចែករំលែកអញ្ចឹងខ្ញុំទទួលបានចំណេះដឹងពីពួកគាត់មកច្រើនពីអ្វីដែលគាត់បានឆ្លងកាត់នៅក្នុងរយៈពេល1ឆ្នាំនេះសម្រាប់ខ្ញុំគិតថាការរៀបចំកម្មវិធីនេះគឺមានសារៈសំខាន់សម្រាប់បុគ្គលិកដោយសារថាជាការរៀបចំមួយសម្រាប់ការវិវត្តការងារនៅឆ្នាំបន្ទាប់អញ្ចឹងយើងមកទីនេះគឺដើម្បីមក refresh អ្វីដែលមាននៅឆ្នាំចាស់អញ្ចឹងហើយយើងចែកម្លែកបទពិសោធន៍ទៅគ្នាទៅវិញទៅមកដើម្បីឲ្យការចាប់ផ្ដើមឆ្នាំថ្មីនេះប្រកបដោយភាពជោគជ័យឬក៏ល្អប្រសើរពីមួយឆ្នាំទៅមួយឆ្នាំទៀត